បាទសូមស្វាគមន៍មកកាន Channel Narration 101ថ្ងៃនេះខ្ញុំបាទសូមចែករំលែកពីរបៀបមើលភាពល្អឬអាក្រក់របស់ប្រិយប្រពន្ធបាទអញ្ចឹងវីដេអូនេះសម្រាប់អ្នកដែលមិនទាន់មានគូដែលបំរុងរើសគូសូមពិចារណាតាមការគួរហើយអ្នកដែលរៀបការរួចហើយបាទអាចពិចារណាទៅតើតម្រាសាសនេះទៅក៏ខុសបាទឥឡូវយើងមើលការកំណត់លំដាប់នៃឆ្នាំទាំង12សិនគឺការកំណត់នេះគឺកំណត់ថាជូតលេខ1ឆ្លើយលេខ2ខាងលេខ3ហ្នឹងទៅរហូតដល់កុលលេខ10 12អញ្ចឹងយើងរាប់តាមលំដាប់គឺជូតឆ្លើយខាងតោះរមសាញ់ដែលយើងបងលេខតាមលេខ1រហូតដល់លេខ12បាទគឺកុលហើយរបៀបមើលគឺមើលដូចនេះបាទឧទាហរណ៍ថាបរោះឆ្នាំឆ្លូវចង់រៀបការឬបានរៀបការហើយជាមួយនារីឆ្នាំរោងអញ្ចឹងចង់រៀបការឬក៏រៀបការហើយក៏យើងមើលបានដែរអញ្ចឹងបរោះឆ្នាំឆ្លូវយើងមើលឆ្នាំឆ្លូវលេខរៀងទីប្រមាណឆ្នាំឆ្លូវគឺលេខរៀងទី2ហើយនារីឆ្នាំរោងឆ្នាំរោងនេះណាអញ្ចឹងនារីឆ្នាំរោងគឺលេខរៀងលេខ5បាទអញ្ចឹងយើងយកលេខធំដកលេខតូចទៅគឺលេខ5ដកលេខ2ចេញគឺនារីឆ្នាំរោងនេះគឺចំលេខ5អញ្ចឹងយើងតាំងលេខ5នៅខាងមុខប្រសិនបើរោងនោះគឺនៅលំដាប់ខ្ពស់ជាងនៅលំដាប់លេខធំជាងណាអញ្ចឹងឆ្លើចំលេខ2លេខរៀងលេខ2អញ្ចឹងយើងដាក់ខាងក្រោយលេខ5អញ្ចឹងយើងយក5ដក2ទៅវាស្មើ3អញ្ចឹងបើសំណល់សល់ប្រមាណឲ្យយើងមើលទំនាយដូចខាងក្រោមអូខេឥឡូវយើងសុំតាមដានមើលបើសល់ប្រមាណសុំមើលដូចតទៅបើសល់ចំណល់លេខ1 5 9 11នឹងបានជាប្តីប្រពន្ធតែមានចរិតមិនសូវខ្លាច់គ្នាច្រើនមានចិត្តម្នាក់រៀងៗខ្លួនអញ្ចឹងសំណល់នេះ1 5 9 11អាចរៀបការបានតែមានចរិតអត់សូវឆ្លាតគ្នាទេពីអ្នកនឹងច្រើនមានចិត្តម្នាក់រៀងៗខ្លួនបាទអញ្ចឹងបើសល់សំណល់1 5 9 11ណាឥឡូវបើយើងសល់សំណល់2 4 6 8វិញនឹងបានជាប្តីប្រពន្ធរួមរស់ជាមួយគ្នាល្អណាស់បាទអញ្ចឹងបើសល់2 4 6 8គូនេះបាទ2 4 6 8នេះគឺល្អមែនតើអាចជួយគ្នាទៅវិញទៅមកបានបើសល់3 7 10 12នៅជាមួយគ្នាមិនសូវល្អទេច្រើនឆ្លោះប្រកែកគ្នារឿយរឿយមិនខ្លាចគ្នាទៅវិញទៅមកអញ្ចឹងសំណល់3 7 10 12នេះគឺអត់ល្អទេបាទអញ្ចឹងបុរាណលោកអត់ប្រកាសជាមិនចង់ផ្សំផ្គុំទេបើសិនជាដកឆ្នាំកូនប្រុសកូនស្រីទៅនៅសល់3 7 10 12នេះអញ្ចឹងសម្រាប់អ្នកដែលរៀបការហើយដែលយើងតាំងលេខប្តីយើងឬក៏ប្រពន្ធយើងទៅយើងដកទៅតើសំណល់សល់ប៉ុណ្ណឹងត្រូវមែនអត់ត្រូវដូចគេទេមែនអត់គឺច្រើនឆ្លោះប្រកែកនេះរឿយៗហើយសំណល់សល់2 4 6 8នេះរួមរស់ជាមួយគ្នាបានល្អណាស់ជួយគ្នាទៅវិញទៅមកបើខ្ញុំសង្កេតមើលខ្លួនឯងដែលខ្ញុំមានភរិយាដែរគឺត្រូវបាទអញ្ចឹងសំណល់ខ្ញុំគឺសំណល់នៅសល់
នេះក្រុមនេះគឺ15911ខ្ញុំឃើញថាអញ្ចឹងមែនបាទអត់សូវខ្លាចគ្នាទេបាទច្រើនម្នាក់រីកខ្លួនអូខេឥឡូវខ្ញុំសូមលើកឧទាហរណ៍មួយទៀតបាទអញ្ចឹងឧទាហរណ៍មួយទៀតគឺបរោះឆ្នាំចចង់រៀបការឬបាទរៀបការហើយជាមួយនារីឆ្នាំថោះបាទអញ្ចឹងយើងមើលចលេខរៀងទីម៉ានណាចលេខរៀងទីបាទច11នារីឆ្នាំថោះឆ្នាំថោះគឺលេខ4អញ្ចឹងយើងយក11ដក4ទៅបាទអញ្ចឹងយើងយក11ដក4សំណល់សល់7អញ្ចឹងសំណល់សល់7នេះយើងទៅមើលនៅត្រង់នេះលេខ7ណាឆ្លោះគ្នារឿយរឿយមិនល្អមិនខ្លាច់គ្នាទៅវិញទៅមកបាទអញ្ចឹងនារីឆ្នាំថោះហើយនិងបរោះឆ្នាំចនេះគឺអត់ទៅល្អទេបាទច្រើនឆ្លោះគ្នាបាទអូខេអញ្ចឹងអឺសំពោះឆ្នាំផ្សេងផ្សេងបងប្អូនសូមធ្វើដូចគ្នាទៅគឺរបៀបធ្វើតែមួយទេគឺយើងដំយកលេខធំដាក់ខាងមុខហើយយកលេខតូចដាក់ខាងក្រោយឲ្យដកទៅណាសល់សំណល់ប្រមាណមើលតាមនឹងទៅបាទហើយអ្នកដែលរៀបការហើយអាចពិចារណាមើលតើតម្រាសាសនេះត្រូវឬខុសបាទអូខេអញ្ចឹងបើមានចម្ងល់សូមសួរនៅក្នុង comment បាទបាយបាយសូមជម្រាបលា